សូមគោរពជំរាបសួរបងប្អូនដែលស្នេហាវិស័យកីឡាបេតង់ឬក៏កីឡាវីកូនប៊ូលជាទីស្វាគមន៍ទីរាប់អានថ្ងៃនេះខ្ញុំមានការបង្ហាញពីរបៀបលេងកីឡាបេតង់ឬក៏កីឡាវីកូនប៊ូលជូនបងប្អូនអ្នកស្នេហាវិស័យកីឡាមួយនេះគឺពីពិសេសគឺចង់បង្ហាញទៅដល់បងប្អូនយើងដែលគាត់ទើបនឹងចាប់ដើមលេងដំបូងថាតើពេលដែលយើងចង់លេងដំបូងយើងត្រូវមានអីខ្លះ បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាទនឹងបង្ហាញជូនបងប្អូនតែម្ដងហើយកុំភ្លេចបងប្អូនជួយ subscribe channel ខ្ញុំបាទមួយៗផងហើយចុចរូបកណ្ដឹងទៀតបានបាទបាទគឺ MC ប្រុកក្រញេងហើយខ្ញុំនឹងធ្វើបတ်បង្ហាញឬក៏របៀបនៃការលេងកីឡាបេតង់នេះបន្តបន្តទៀតបង្ហាញពីរបៀបលេងឥឡូវថ្ងៃនេះខ្ញុំបង្ហាញពីតារាងហើយនឹងបង្ហាញពីក្របប៊ូលថាយើងទៅទិញនៅឯណាហើយមានស្អីខ្លះ សម្រាប់ការកសាងជាកីឡាមួយនេះលេងដើម្បីសុខភាពទាំងអស់គ្នាឥឡូវសូមតាមដានវីដេអូនេះទួតតើបាទបាទបសិនជាបងប្អូនពុកម៉ែទាំងអស់ជាពិសេសអ៊ំអ៊ំពូពូគាត់ចង់លេងកីឡាបេតង់ឬក៏យើងហៅភាសាយើងមកបែបទៀតថាកីឡាបោះប៊ូលដើម្បីសុខភាពរបស់យើងពីពូអីកីឡាយើងលេងកាណាបើយើងលេងហ៊ូសកម្លាំងយើងក៏អត់បានដែរ បាទចាស់ហើយទីតែលេងបាល់ទាត់អីហ្នឹងអ៎អត់ស្រួលទេញាក់សាច់តែត្រើតបាទអញ្ចឹងយើងលេងបោះ🐂ក៏ជាប្រភេទកីឡាសម្រាប់មនុស្សចាស់ដែរបែកញើសស្រួលខ្លួនណាបាទអញ្ចឹងខ្ញុំនឹងជម្រាបជូនបងប្អូនអឺដែលបានកំពុងតែទស្សនានៅក្នុងវីដេអូនេះពីរបៀបនៃការលេងបោះ🐂សម្រាប់អ្នកមិនទាន់ចេះសោះទីមួយគឺយើងត្រូវរកទីតាំងសម្រាប់ បង្កតារាងមូលហិយយើងមិនចាំបាច់ប្រើធំពេកទេបាទដូចជាក្នុងរូបភាពនេះចឹងតតឹងវាត្រឹមតែ4ម៉ែត្រអីចឹងទៅទៅតាមទីធ្លាដែលយើងអាចធ្វើបានប្រដ ਾਇ យប្រហែលជា10ម៉ែត្រអីប៉ណ្ណឹងបានហើយបាទហើយការលេងអឺយើងរកទីធ្លាដែលវាអាចមានសុខភាពមានបរិយាកាសល្អបាទមានដ ாம் ឈើដ ாம் អីចឹងមិនបាច់ព្រោះតវូលព្រោះអ៊ីចឹងអានឹងវាហប់យើងនៅក្នុងនឹងទៀត គឺយើងត្រូវមានកដាបាទក្រោយពីយើងយកដីបានហើយយើងមានកដាបងប្អូនកដាហ្នឹងយើងយកមកហុំព័ទ្ធជិះវៀងកុំឲ្យក្របប៊ូលដែលយើងវាយទៅវាលោតទៅឆ្ងាយប្របាក់តយចឹងបើកណាយើងវាយប៊ូលហ្នឹងទៅឬក៏ក្របប៊ូលហ្នឹងវាទឹះនឹងជាងកដាហ្នឹងយើងស្រួលក្នុងការទៅប្រមូលយកមកវិញបាទវាមិនតិច đi ជិងលេងបាល់បាល់ទៀះអញ្ចឹងណាបាទគេមានសំណាញ់កុំឲ្យវាបាល់ខ្ទាតទៅណាឆ្ងាយប្របាក់ມັນអញ្ចឹងបាទអញ្ចឹងបងប្អូនតារាងនេះដូចជាមិនប្របាក់ធ្វើទេយើងមើលទៅក្នុងរូបភាពនេះយល់ហើយបាទយើងរត់ទីតាំងណានដែរតំណងត្រជាមានដ ாம் ឈឺមកហើយយើងដាក់កដាហើយសម្រាប់ទំហំនឹងទីធ្លាទៅតឹងវា4 5ម៉ែត្រប្រហែល10ម៉ែត្រឬក៏12ម៉ែត្រអីចឹងទៅហើយយើងចាក់ដី ពង្រៀបដីតំネイដីឲ្យស្អាតមើលទៅដូចថាកុំឲ្យវាផ្ងារខាងនេះផ្ងារខាងស្ដាំភៀងខាងខ្វែកខាងឆ្វេងឬបាស់ខាងនោះបាស់ខាងនេះយើងដាក់ដីឲ្យស្មើសម្រាប់អីបាទសម្រាប់យើងជុលគ្រាប់ប៊ូលទៅវាងាយក្នុងការជុលទៅដល់ KB បាទអញ្ចឹងងាយស្រួលក្នុងការលេងហើយភាគច្រើនគេយកដីរបៀបដីខ្សាច់ប៉ុន្តែមិនមែនអាខ្សាច់យើងធ្វើផ្ទះធ្វើអីណា បាទគេថាខ្សាច់លាយលីដីការ៉េណាបាទហាប់ល្អនឹងឲ្យហាប់ល្អហើយងាយស្រួលកំឲ្យវាយើងចូលទៅបើមិនជាខ្សាច់សុតអាហ្នឹងវាយឺតលบวนហើយໄວទៅអាចខ្ទិតក្របខ្សាច់ហ្នឹងចំភ្នែច្រោចចូលភ្នែជាប់អីអាហ្នឹងមានបញ្ហាទៀតបាទនេះគឺជាការរៀបចំតារាងតារាងប៊ូលបាទសម្រាប់លេងកីឡាបេតង់បាទបាទឥឡូវយើងចូលមកដល់ក្របប៊ូល បាទក្របប៊ូលយើងមាន12ក្របសរុបណាម្ខាង6ម្ខាង6ប៉ុន្តែគេចំណាំងាយស្រួលក្នុងការចំណាំគេធ្វើឲ្យ6ម្ខាង6នោះមានកាឡាបន្តិចតើហើយ6ទៀតហ្នឹងគឺវៀមូលអ៊ីចឹងណាងាយស្រួលការយើងចំណាំហើយបងប្អូនសួរថាតើអាចរត់ទិញឯណាបានប៊ូលនេះអេมันពិបាកទេបងប្អូនតើផ្សារទូតពូងសាវ៉ា ឲ្យថ្លៃថ្លៃដែរណាមិនមែនថោកប៉ុន្មានទេဘူးហ្នឹងតែតាមប្រភេទប៊ូលល្អនឹងມັນល្អជាងទៅខ្ញុំធ្លាប់ទៅសាលាសម្ដេចសម្ដេចជាសឹមសាមគ្គីសាមគ្គីសម្ដេចជាសឹមក្នុងចិត្តអឺស្ពានស្ទឹងមានជ័យចុះតែតិចទៅបាទអឺគឺបងមួយគាត់ទិញគ្រាប់ប៊ូលពីប្រទេសបារាំងអូយគ្រាប់ប៊ូលតែមកគ្រាប់តម្លៃ100 200ដុល្លារតាអូយឲ្យថ្លៃម្លឹងម្លឹងហើយគ្រាប់ប៊ូលគេល្អណាស់ វៃទៅពេលដែលយើងវៃត្រូវគ្នាទៅគឺវាអត់ក៏ប៉ិតដែរបាទអត់ក៏ប៉ិតអត់ក៏ឆាយបអត់អីតែបប៊ូតម្លៃថោកៗអាចក៏ប៉ិតឲ្យត្រូវទឹកភ្លៀងល្មមល្មមចេះបាទអញ្ចឹងយើងមាន6គ្រាប់មកខាងសរុប12ហើយយើងមាន B បាទ B ហ្នឹងយើងយកស្អីជាចំណាំបាទសម្រាប់យើងដាក់ជាគោលមួយធ្វើឲ្យអ្នកលេងងាយក្នុងការចូលទៅគៀ B ឬក៏អឺអាណែងណែយើងយកអីក៏បានដែរឲ្យតែ B បាទហ្នឹងហើយ ដុំដែកឬក៏ដុំស្អីមួយតែនៅក្នុងកាណាយើងតែង b តែង bool គេមានឲ្យមកឲ្យគ្រាប់ b ណាគ្រាប់ b អរគុណនេះនិយាយអំពីគ្រាប់ពុកម៉ែបងប្អូននិយាយពីគ្រាប់ហើយនៅក្នុងនឹងទៀតគេមានតារាងតារាងសម្រាប់ដាក់បន្ទុកបាទឧទាហរណ៍ថា យ uh, uh, ើងចែកយកកដាមួយចែកទៅសេទៅបាទមកខាងលេខមួយមកខាងពណ៌អីមកខាងពណ៌អីយើងចំណាំគ្នាជិះណាយើងដាក់លេខមួយមកដល់លេខ11អញ្ចឹងអ្នកណាស៊ីបាន11គ្រាប់នៅនឹងសាច់បាទហើយបើសិនជាក្នុងការលេងអឺអូមាវៈទី1រូលទី1ហ្នឹងយើងលេងអឺយើងអាចស៊ីម្ដង6គ្រាប់មានន័យថាយើងវាយអុកទាំង6ណាធ្វើឲ្យដៃគូមកខាងទៀត ងាប់ទាំងអស់យើងវាយអុកទៅបុកកដាខាងមុខអញ្ចឹងយើងសិតឡង់គេហៅសិតឡង់បាទសិតឡង់តែ6គ្រាប់ទេហើយបើសិតធម្មតាបន្ទុកដំសងដំសងខាងកណ្តាល2ខាងអាលូង3អញ្ចឹងជិះរត់ដេញដេញគ្នាអ្នកណាដល់ក្រមណាដល់លេខ11បានបន្ទុក11គ្រាប់មុនក្រុមនោះគឺជាអ្នកឈ្នះបាទអានឹង អឺអពកោដែលយើងត្រូវលេងមានតារាងមានក្របប៊ូលមាន B ហើយមានកដាព័ត៌មានបាទសម្រាប់រុញបន្ទុកនានាបានប្រមាណប្រមាណគឺនៅក្នុងកដាហ្នឹងហើយបើលើខ្ញុំគ្រាន់តែប្រម៉ែប្រមូលថារបៀបឬក៏វិធីលេងប៊ូលថាយើងត្រូវមានស្អីខ្លះតារាងក្របប៊ូល B ហើយនិងតារាងព័ត៌មានអាមួយតារាងយើងលេងអានេះតារាងព័ត៌មានសម្រាប់ ដ <zanim> ាក់បន្ទុក <connection> បាទឥឡូវបងប្អូនងាកទៅរបៀបលេងសង្ខេបសង្ខេបចុះណាហើយខ្ញុំនឹងមានវីដេអូក្រោយៗទៀតលំអិតលំអិតយ៉ាងម៉េចខ្ញុំនឹងពួកខ្ញុំแนะលេងកិលាបោះប៊ូលដែរអញ្ចឹងខ្ញុំដឹងពីរបៀបលេងឧទាហរណ៍ថារបៀបចូលក្របប៊ូលទឹកឲ្យកៀប B យើងត្រូវឈើយ៉ាងម៉េចដៃរបស់យើងកាន់ក្រប B យ៉ាងម៉េចដើម្បីងាយចូលទៅដំណងហើយអាចនឹងកៀប B ហោរបៀបវាយ வை គ្រាប់ bk ឲ្យចេញត្រូវវាយឲ្យម៉េចយោងไดយ៉ាងម៉េចជាបច្ចេកទេសយ៉ាងម៉េចខ្ញុំនឹងសំភិះអ្នកជំនាញឬក៏ខ្ញុំនឹងប្រាប់ពីបទពិសោធន៍របស់ខ្ញុំទីតួជួនបងប្អូនយើងដែលគាត់ទើបនឹងចាប់ដ้ามចង់លេងបោះប៊ូលាឬក៏កីឡាបេតង់តែខ្ញុំមិនមែនជាអ្នកអាជីពទេណាបងប្អូនណាគ្រាន់តែថាយើងចេះលេងតែក្នុងស្រុកក្នុងភូមិវីដេអូនេះខ្ញុំចង់បង្ហាញពីរបៀបលេងសម្រាប់អ្នកដែលទើបចាប់ដ้ามចង់លេងទេ men mau pâng vuk pâng vơn សម្រាប់ទៅប្រកួតធ្នាក់ជាតិឬកីឡាស៊ីហ្គេមហើយអត់ទេបាទបងប្អូនអ្នកទស្សនានិងអ្នកสนហាវិស័យកីឡាបេតង់ឬក៏បោះប៊ូលជាទីสนហានិងជាទីស្រឡាញ់វីដេអូនេះខ្ញុំគ្រាន់តែប្រាប់ពីការរៀបចំតារាងការដែលយើងត្រូវមានឧបករណ៍អ្វីខ្លះក្នុងការលេងប៊ូលបាទយើងមានប្រមាណភីគីបាទហើយមាន ដាស់កាថាតាប់លោឬក៏កាត់កដាខៀនព័ត៌មានសម្រាប់ដាក់ពន្ធគុកហើយយើងរត់ទីធ្លាយ៉ាងម៉េចនឹងប៉ុណ្ណឹងវីដេអូលោកក្រោយខ្ញុំបាទនឹងបង្ហាញបងប្អូនយើងពីរបៀបលេងបាទតែដាក់ប៊ីហ្មិចចូលហ្មិចអីហ្មិចហ្នឹងខ្ញុំនឹងជួបជាមួយអ្នកជំនាញផងហើយនឹងបង្ហាញពីបទពិសោធន៍របស់ខ្លួនឯងដែលធ្លាប់បានលេងមកដែរ ចឹងបងប្អូនសូមកុំភ្លេចណារងចាំទស្សនាវីដេអូលើកក្រោយទៀតបងប្អូនសូមទឹកចិត្តបន្តិចមកបងប្អូនជួយ Subscribe Channel MC Pro Khmer ហើយចុចរូបកណ្ដឹងផងបាទជូនពរបងប្អូនយើងសូមឲ្យមានសុខភាពល្អមមួនទាំងអស់គ្នាដ ೈಸ ាអីបានជូនពរពាក្យនេះថាមនុស្សយើងក្នុងគ្រួសារនិមួយនិមួយបើសិនជាមានសមាជិកណាមួយឈឺអូយយើងខ្វាយខ្វល់អស់ថវិការច្រើនណាចឹងត្រូវតែ អ <Gã> ស <believers> <They'll> ្លង្កៃឡាត្រានឲ្យបានរៀបរយថ្ងៃជូនពរសុខសុបាយសុខសុបាយទាំងអស់គ្នា